ាសូមជម្រាបសួរនាងខ្ញុំប៉ាលីពងលក្ខណៈសាធិការនាងខ្ញុំសុភាថាចានាងខ្ញុំសារាមនីយើងថ្ងៃនេះយើងមានអត្ថបទថ្មីថ្មីនៅមកជម្រាបជូនលោកតាយាយបងប្អូនក្នុងរាត្រីនេះចាយើងក្នុងសប្តាហ៍កន្លងមកនេះយើងឃើញហើយយើងមានការរវល់គ្រប់គ្រប់គ្នាដែលថាមានបនទៀនច្រើនកន្លងមកគឺតពីបិណ្ឌបិណ្ឌជុំហើយឥឡូវតិចទៀតចូលកឋិនណាតែខ្លួននេះចាអញ្ចឹងចុងឆ្នាំគឺខ្មែរយើងថាជុំចិត្តតែកៀងគឺមានបនច្រើនមកទៀតព្រោះគេថាចិត្តចុងឆ្នាំនេះម្នាក់ម្នាក់ដូចថាប្រមូលផលដល់យើងធ្វើស្រូវអញ្ចឹងតែចុងឆ្នាំគេច្រូតណាអញ្ចឹងចុងឆ្នាំគឺថាផលក៏ប្រមូលចំណាយក៏ចំណាយដែរចិត្តដល់គ្រីស្មាស់ពេញ present ព្រះអីទៀតណាឲ្យកូនចៅបងប្អូនយើងទៅអញ្ចឹងពិធីបនច្រើនតែប្រចុកនៅចុងឆ្នាំដែលថាជាដីប្រមូលផលប្រមូលផលបន្ទុកក្នុងចុងឆ្នាំហើយយើងចំណាយក្នុងចុងឆ្នាំនឹងតែម្ដងហើយសប្ដាហ៍មុនហ្នឹងបន្ទាប់ពីបុណ្យភ្ជុំបុណ្យហ្នឹងហើយបុណ្យហ្នឹង5-10ថ្ងៃហ្នឹងរហូតដល់ភ្ជុំហ្នឹងគឺមានស្អីគេច្រើនជាងគេនៅបុណ្យភ្ជុំយើងគឺអន្សមនំអន្សមហើយខ្ញុំនិយាយឆ្នាំនេះដល់ស្អើបានញ៉ាំអន្សមអញ្ចឹងបងគាត់ទៅវត្តថ្ងៃណាក៏គាត់នៅវត្តមានអន្សមច្រើនអញ្ចឹងប្រាប់គាត់ថ្ងៃនេះឲ្យយកអន្សមមកឲ្យញ៉ាំផងគាត់បានជាអន្សមចាជាអន្សមជ្រូកហ្នឹងចាចាអញ្ចឹងយកមកឲ្យពួកយើងញ៉ាំថ្ងៃនេះអរគុណបងស្រីច្រើនដែលគាត់បានសល់ពីវត្តមកឲ្យយើងញ៉ាំមិញគេឃ្លានគេញ៉ាំណាមួយណាមួយចាអញ្ចឹងមកអន្សមជ្រូកហ្នឹងយើងទុកបានយូរណាចាទុកបានយូរយើងដាក់ក្នុងហ្វ្រីសឺទៅចាទៅយកចេញមកថ្ងៃផ្លែតមកយកមកយកមកជៀនហើយនេះជាចំណីបងដូនតាយើងមានយូរឆ្នាំហើយជៀនហើយយើងមានសាឡាត់ទឹកត្រីផ្អែមមួយទៀតសក់ជីទៀតកាន់តែឆ្ងាញ់អញ្ចឹងបាននំសំល្បីខាងប៉ៃអាស៊ីយើងទៅខ្ញុំត្រូវតែឆ្ងាញ់អត់ទេខ្ញុំចង់សាកសាកមើលញ៉ាំមើលអូយតើធ្វើឯងខ្មែរយើងនិយាយរួមទូមិនថានៅស្រុកខ្មែរបងណោះចានៅនេះក៏មានដែរមិនចាំបាច់ទៅដល់ស្រុកខ្មែរប្រចាំតកូលដាក់មើលដាក់មើលឆ្ងាញ់បងទៅតំបន់មានដែរចាដាក់មើលឆ្ងាញ់សាកមើលឆ្ងាញ់ប៉ុណ្ណាឡើយអូប្រេតសក់ទឹកមាត់ជាតែស្រួយអញ្ចឹងគឺមើលទៅគួរឆ្ងាញ់ខ្លាំងតែក្លិនក៏ឆ្ងាញ់ដែរចាឆ្ងាញ់មែនអញ្ចឹងខ្ញុំចង់រំលឹកថាជំនាន់ដើមគាត់ចាស់ៗគាត់ធ្វើនំសំជ្រូកសំចេញទុកបានជាផ្សេងនំចំជ្រូកទុកបានយូរព្រោះយើងអាចទុកបានរាប់ខែព្រោះជំនាន់ដើមខ្ញុំតាមខ្ញុំស្រាវជ្រាវមើលទៅនំហ្នឹងដល់ពេលគាត់ធ្វើឲ្យគាត់ជំនាន់ដើមអត់មានទូតកោអីចាធ្វើមកចឹងគាត់យកទៅឆ្អើឬហាលថ្ងៃទី1ទី2ទៀតគាត់អាចកប់នៅក្នុងដីដូចទូតកោចឹងព្រោះដីជាអាចគាត់ទុកបានរាប់ខែហើយគាត់អាចកោះមកគាត់អាចកោះមកយកមកជៀនយកមកអាំងយកអីចឹងទៅចឹងទី1ក៏គាត់ឆ្អើឬក៏ហាលថ្ងៃឲ្យទុកបានយូរចាំរាប់ខែហើយពុំនេះគេកប់ដីដើម្បីទុកបានយូរចឹងព្រោះនៅក្រោមដីត្រជាក់អញ្ចឹងជំនាន់ហ្នឹងអត់មានទូតកកទេយើងសងកាប់ដីយើងសងកាប់ដីយើងនៅដាក់ក្នុង freezer យើងមានថាបើសិនជានៅស្រុកយើងវិញដើមចេកក៏សបោក៏តណៅក៏សបោមិនចាំបាច់ធ្វើទៅកប់ដីទៅកប់ឯពេញញ៉ាំវិចពេញញ៉ាំវិចមកតែគាត់មានពេលទៅញ៉ាំរហូតវិចរហូតនោះហ្នឹងគេចេះតែទុកបានបានញ៉ាំជាពិសេសនៅតាមវត្តតាមវត្តដូចថាលោកតាំងពីដើមមកដល់វិចារអានហោហៀតាមវត្តលោកសល់ច្រើនអញ្ចឹងលោកតាច្រើនធ្វើចាំបានយូរឆ្អើអញ្ចឹងគាត់ឆ្អើបងច្រើនណា breakfast លោកដែរលឹមឡើងណចាំលោកហ្នឹងសមហ្នឹងអាចទុកបានបន្ទាប់ពីភ្ជុំមកយើងអាចទុកបានរាប់ខែឆ្ងាញ់ហ៎បងដើម្បីធ្វើជាអាហារអមហ្នឹងគឺថាសមហ្នឹងមានអត្ថប្រយោជន៍ប៉ុណ្ណាទុកបានយូរអត់ចេះប្អូនចេះអីទេចាំថ្ងៃនេះក៏គាត់បានជៀនមកឲ្យពួកខ្ញុំញ៉ាំដែរសមជ្រូកសំចាសំជូប៉ិនសំចេះដូចអត់បានយូរទេណាចាបានតែព្រោះមានជាតិចេកនៅក្នុងនោះចាមានជាតិយើងទុកបានទាំងសំសំជូវិញថ្ងៃណានឹកឃើញឃ្លៀនហ្នឹងមិនតាន់ដល់រដូវភ្ជុំរដូវបុណ្យអីទាំងប៉ិននៅផ្សារតាមផ្សារមានលក់ហ្នឹងហើយគឺខ្ញុំចូលចិត្តចាខ្ញុំចូលចិត្តទិញយកមកញ៉ាំតែមិនដឹងថានៅស្រុកខ្មែរនឹកមានរាល់ថ្ងៃដែរមានហោះគេទូលក់រាល់ថ្ងៃហ្នឹងហើយគេទូលក់តែគាត់ថានៅស្រុកអាមេរិកសបូរទុយយ៉ាងណាក៏សបូរញ៉ាំជាងនៅស្រុកខ្មែរដែរចាប៉ុន1ម៉ាននេះដូច $3 4ចា៎4ដុល្លារចា៎ពី2 5 3 5 4ឥឡូវតិចទៀត4 5តិចទៀតចោល1 5 $5គង់ដល់ខ្លួនឯងខ្ញុំឈប់ទិញអីចឹងដល់ដាក់5 $5មកយកស្លឹកនឹងទីមិនខ្ចប់ស្លឹកចេកក៏បានយើងខ្ចប់ជាខ្ចប់អីដែរហ្វួយយើងអាចខ្ចប់បានដែរតែយកចាំហើយឆ្ងាញ់បងវាអាចណាគាត់វាអត់ឆ្ងាញ់ហ្នឹងវាអត់រឹបល្អវាអត់រឹបល្អស្អាតស្លឹកថាវាអាចធ្លាយចេញមកចូលទឹកទៅមកនឹងសំមកទុកបានយូរចាឥឡូវរដូវកឋិនចាប់កឋិនពីថ្ងៃណាថ្ងៃកឋិនចាប់ពីចា100ចាសមាជិករហូតដល់ហ្នឹងហើយព្រោះថ្ងៃទឹកខ្ញុំទៅបន់ដែរព្រោះថ្ងៃចេញភាសាហ្នឹងថ្ងៃចេញភាសាថ្ងៃពេញបាវម្សិលពីថ្ងៃអាទិត្យអញ្ចឹងចប់បញ្ចេញភាសាមកម្សិលមិញបិណ្ឌកឋិនទី1ណាចាកឋិនទី1ថ្ងៃនេះកឋិនទី2នៅស្រុកខ្មែរអីនៅនេះកឋិនទី2ស្រុកខ្មែរទី3ឯងកឋិនទី3ឯងចាអញ្ចឹងយើងរយៈពេលកឋិនវាធ្វើដល់ប្រហែល29ថ្ងៃយើងចា29ថ្ងៃ29ថ្ងៃដើម្បីយើងបាន
បានដូចថាយកសិកាឲ្យហែយកជីពោហ្នឹងទៅចាចាប្រគេនលោកដែលចាំប្រសា3ហែហ្នឹងចាបានចេញតាមហ្នឹងអញ្ចឹងគេអត្តន័យរបស់កឋិនប៉ុណ្ណឹងយើងមិនសូវខាងនេះទេព្រោះប៉ុកផ្សេងផ្សេងលោកបានបានមានសង្ឃាការប្រាពីការកឋិននឹងហើយហើយនឹងអ្នកបងប្អូនលោកតានិយាយដឹងច្បាស់ជាងយើងទៀតពួកគាត់ទៅធ្វើបន់ធ្វើអីខ្ញុំបានហាយត្រៃធំ3ដងដែរ2 3ដងដែរគាត់នៅស្រុកខ្មែរណាប៉ុន្តែនេះខ្ញុំអត់ដែរធ្វើទេអញ្ចឹងនៅនេះបងត្រូវតែធ្វើឲ្យធំវិញវត្ត4ប៉ុន្តែស្រុកខ្មែរពេលយើងធ្វើបន់គេជួយយើងច្រើនណាចាស់ចាស់គាត់ជួយច្រើនណាស់នេះយើងអត់មានធ្វើអីទេយើងឲ្យតែលុយគាត់ទៅគាត់ទៅទិញនេះរៀបចំដល់ពេលឲ្យយកឲ្យខ្ញុំធ្វើខ្លួនឯងដឹងទៅពីណាទៅណាព្រោះត្រៃធំហ្នឹងយើងច្នៃលុយទិញអីអីច្រើនណាចាមានការចំណងខ្ញុំហែត្រៃធំហ្នឹងមានលៀងឆ្វេងមានស្ដាំហ្នឹងខ្ញុំអត់ស្ូវយល់ទេព្រោះខ្ញុំហែតែ10ឆ្នាំជាងហើយយូរហើយតាំងខ្ញុំអាយុ20ជាងគេថាខ្ញុំក្មេងពេកហែកឋិនហ្នឹងខ្លាចមានរឿងអីព្រោះខ្ញុំមានកាលនោះមានយើងមានរឿងតិចតួចក្នុងការរកស៊ីយើងដល់ពេលខ្ញុំហែកឋិនថាមកពីដាក់ដល់សួរលោកទុកថាមិនមែនទេយើងហែកឋិនហ្នឹងបានន័យថាយើងធ្វើបុណ្យតាំងពីក្មេងយើងបានបុណ្យតាំងពីក្មេងអត់មានតាក់តងថាយើងហែហើយត្រៃធំសកាត់យើងអីអត់ទេហើយវាថានឹកកសលដែលយើងបានមកដោយសារយើងធ្វើបុណ្យកឋិនហ្នឹងដែរពីស្មារតីដែលយើងចាប់ផ្ដើមធ្វើហ្នឹងគឺយើងបានកសលពីនឹងមកមិនមែនថាចាំតែចាស់បាននឹងធ្វើកឋិនហ្នឹងកើតទេជាប្រសិទ្ធនឹងហេតុអីគេថាអត់ឲ្យបងទួលត្រៃហ្នឹងខ្លាចត្រៃធំនឹងដួលលើឯងចាស់ខ្ញុំក៏អត់ចង់ឲ្យយើងកាន់គាត់ចង់កាន់វិញទេគាត់ថាបងនឹងធំពេកយើងអត់តាន់គ្រប់អាយុយើងអត់អាចហែបានឯងឲ្យតលុយគាត់ទៅគាត់ចាប់ចែងខ្លួនគាត់ទូថ្ងៃនោះទូឈឺផងអីផងឡើងប្រហែលឆ្នាំហើយយូរហើយ10ឆ្នាំជាងទៅហែកតិនប្រហែលដងនៅស្រុកខ្មែរហ្នឹងប៉ុន្តែស្រុកនេះឲ្យខ្ញុំចាប់ផ្ដើមខ្ញុំមិនដឹងពីណាទៅណាទេព្រោះមិនដឹងថាធ្វើអីផងប៉ុន្តែយើងគង់ឲ្យយើងគង់ទៅយើងគង់ទៅរៀនណាឥឡូវហ្នឹងនីតិសុខភាពសម្រាប់យើងហ្នឹងយើងមានអត្ថបទផ្សេងផ្សេងនិយាយប៉ុន្តែមុនទៅដល់កម្មវិធីយើងហ្នឹងខ្ញុំសូមប្រកាសនេះមួយលោកវណ្ណៈឲ្យខ្ញុំប្រកាសតាំងពីអាទិត្យមុនមិនអត់ទាន់បានប្រកាសឥឡូវសូមប្រកាសឲ្យគាត់បន្តិចទៅដំណឹងមួយនៅក្នុងសង្គមយើងនៅក្នុងសប្តាហ៍ហ្នឹងថ្ងៃទី22ហ្នឹងគឺនៅសំពៅមាសមានកម្មវិធីរាត្រីសមោសដែលមានលោកយិនយ៉នហ្នឹងមកពីស្រុកខ្មែរគាត់មកច្រៀងចាចាហើយខួបទី25នៃសន្ធិសញ្ញាទីក្រុងប៉ារីស23តុលាឆ្នាំ91ណាហើយអញ្ចឹងគេធ្វើកម្មវិធីហ្នឹងនៅសំពៅមាសពីថ្ងៃសៅរ៍ចាហើយសម្បត្តិ30ដុល្លារមួយម្ហូបមានម្ហូបហើយនឹងមានបែបបួយ22ថ្ងៃសៅរ៍នេះចាអញ្ចឹងចានៅសំពៅមាសសម្បត្តិ30ដុល្លារមានម្ហូបហើយជាមួយតន្ត្រី Bad Boy ចានៅលេងក្នុងកម្មវិធីនឹងដែរហើយព្រលឹមឡើងចង់និយាយថាថ្ងៃអាទិត្យព្រលឹមឡើងថ្ងៃ9ហ្នឹង24ហ្នឹងគឺមានកម្មវិធីមួយទៀតគឺនៅសានិដាតាក់ទងនឹងព្រលឹមថ្ងៃអាទិត្យ23តើថ្ងៃសៅរ៍23ចាហ្នឹងថ្ងៃ23 23នៅសានិដាហ្នឹងគឺជាថ្ងៃអាទិត្យចាចាប់ឡើងពីម៉ោង9ព្រឹកដល់5ល្ងាចគឺកម្មវិធីហ្នឹងគឺតាក់ទងនឹងគេហៅParis Peace Agreement ហ្នឹងឆ្នាំ1991ហ្នឹងគឺជាវេទិកាសហគមន៍រំលឹកដល់ការចុះសន្ធិសញ្ញានាទីក្រុងប៉ារីស23តុលាឆ្នាំ1991មានអ្នកស្រីនិគីសង្កេះអីចូលរួមនៅសន្និសីទព្រឹកថ្ងៃទឹកហ្នឹងចាយើងចង់ដឹងយើងអត់ដឹងអញ្ចឹងយើងទៅស្ដាប់ទៅយើងយល់ពីអត្តន័យហ្នឹងហើយហើយមួយទៀតនៅក្នុងថ្ងៃហ្នឹងដែរគឺនៅសន្និសីទដែរយប់22ហ្នឹងខាងប្រឡងចម្រៀងខ្មែរសកលឆ្នាំ2016កាលមុនលោកពូខំសរិទ្ធបាននិយាយមកណាហើយក៏បាននិយាយពីរឿងការជ្រើសប្រឡងចម្រៀងចាត្រូវការ2នាក់នេះថាជាប់ទៅគេចេញទៅស្រុកខ្មែរហ្នឹងគេភេថ្លៃកប៉ាហោះឲ្យថ្លៃស្នាក់នៅថ្លៃញ៉ាំចុកអីចឹងចាអញ្ចឹងយើងក្នុងថ្ងៃជាមួយតែកម្មវិធីហ្នឹងមានសានិដាផងមានសពៅមាសផងថ្ងៃ22ថ្ងៃសៅរ៍ហ្នឹងអញ្ចឹងយើងចង់ទៅមួយណាសាច់ចិត្តយើងហ្នឹងណាមួយទៅខាងសបាយខាងរំរែកខាងជ្រៀងប្រឡងមួយទៀតប្រឡងណាប្រឡងមកចម្រៀងចាចាបងតែបងទៅនឹងគាត់ស៊ីដាច់ឯងនៅវត្តខ្ញុំទេចាហើយចឹងកម្មវិធីក្នុងថ្ងៃសៅរ៍នេះគឺមានសពៅមាសមានសានិដាហើយខាងសានិដាខាងប្រឡងចម្រៀងចម្រៀងបេក្ខជន2នាក់បើជាប់ទៅប្រឡងនៅស្រុកខ្មែរទៀតមិនមែនថាជាប់ហើយយើងទៅយកជ័យលាភីនៅនោះទេយើងទៅប្រឡងជាមួយពួកអាជីពនៅស្រុកខ្មែរទៀតចាប៉ុន្តែទៀតតែចាញ់តែម្ដងហ្នឹងហើយហើយនៅសបត់ចូលនៅក្នុងខាងសានិដាហ្នឹងគឺ25ដុល្លារមានម្ហូបដូចគ្នាហើយប្រឡងចម្រៀង25ចា25ខ្ញុំនិយាយខុសទៅដឹងមើលនៅណាខ្ញុំកត់ហ្នឹង25ដុល្លារជាមួយតន្ត្រីខេមរៈបែនដែរហើយសូមតាក់ទងទៅសុភីអមរិតលេខទូរស័ព្ទ562 607 5366ដុល្លារយុទ្ធ9789966758
ចាបើសិនតែចង់តាក់តងអីចង់ទៅយើងចង់ reserve table មុនអីអាចតាក់តងគាត់ទាំងពីរបានចាខាងអញ្ចឹងមិនថាទៅប្រយ័ត្នច្រឡំគ្នាមួយសំលៀកបំពាក់មួយសំពៅមាសចាចាអញ្ចឹងដំណឹងក្នុងសង្គមយើងនៅក្នុងប៉ុណ្ណាខ្ញុំអាទិត្យហ្នឹង3មានការមានឡើងផ្ទះហើយកម្មវិធីការខ្ញុំមានថ្ងៃទី22មួយដែរការគេអញ្ចឹងតែដឹងនៅ restaurant ណានិយាយការអញ្ចឹងអាទិត្យមុននិយាយចូលតែគ្រឿងកឡងមកហ្នឹងអូកម្មវិធីបុណ្យផងនេះផងហើយថ្ងៃទៅកដរទៅកັບធ្វើជាអ្នកកំដរនិយាយកំដរចាបងស្រីក៏ធ្វើ anniversary គាត់30ឆ្នាំហ្នឹងបងសិនត្រាហ្នឹងហើយគាត់គាត់ហៅយើងពីអ្នកគ្រូសាហ្នឹងទៅធ្វើជាអ្នកកំដរគាត់មិនថាវា40ឆ្នាំហ្មងបងយកអីយក goal ឯងហើយគាត់ផើល30ឆ្នាំគេថាផើលតែយើង40ឆ្នាំបើចូល goal ហើយអញ្ចឹងបើ50ឆ្នាំ50ឆ្នាំទៅពេជ្រវិញដៃមិនពេជ្រអូនដៃមិនយក50ពេជ្រដល់ហ្នឹងដឹងកាត់ទេអូសក់ស្កូវហ៎កាត់សក់ទៅកាន់តែអូសក់យើងសសក់សមិនងាយសក់ពេជ្រវិញហ៎ថាដល់នឹងខ្ជិលទៅបងទៅចុះចាឥឡូវហ្នឹងយើងដំណឹងក្នុងសង្គមក្នុងអាទិត្យនេះគឺមាន2ហ្នឹងឯងតែមានផ្សេងទៀតប៉ុន្តែគេឲ្យដំណឹងមកខ្ញុំតែ2ហ្នឹងទេខ្ញុំប្រកាសតែ2ហ្នឹងទេហើយកម្មវិធីកឋិនហ្នឹងគឺមានគ្រប់វត្តដល់វត្តណាធ្វើណាខ្លះខ្ញុំអូជន់ជន់គ្នាច្រើនណាឆ្នាំនេះណាអញ្ចឹងជន់មិនដឹងទៅខាងណាខាងណីទេនេះនៅលីនក៏ធ្វើថ្ងៃ22ហ្នឹងប្រូប្រែនក៏ធ្វើថ្ងៃ22ឡូយើងហ្នឹងក៏ធ្វើហ្នឹងជន់គ្នាដល់ទៅខាងណាអញ្ចឹងចែកខ្លួនទៅទៅនេះតិចហ្នឹងតិចកឋិនមួយខែវាមាន4អាទិត្យណាហើយធ្វើមកក្នុងអាទិត្យហ្នឹងជន់គ្នា5វត្តទៅខាងណាខាងណានេះសត្វតាញាតទាំងអស់ហ្នឹងសំត្រៀមហ่าទៅសត្វតាញាតទាំងអស់គាត់មិនសូវអស់ហ្មងទេគាត់ទៅស្មោគាត់មិនទៅត្រៀមខប់ហោប៉ៅត្រៀមហោប៉ៅដាក់ចូលទៅបានលុយមកវិញបងខ្ញុំខ្ញុំលឺសូគាត់ថាឲ្យតែគាត់ទៅស្មោតាមវត្តណាគឺមានតែថងមួយធំធំដើម្បីយើងសំជិងសំជិងយល់ហើយសំទេចាំមកជារាយការចាជិះបាត់សំសំមកដល់ថ្ងៃនេះហ្នឹងហើយតែយកមកគឺចែកញាតហ្នឹងហើយចាហ្នឹងហើយសំណាអ្នកសោទៅកន្លែងណាប្រុសឃើញគ្រប់កន្លែងដល់ទៅពេលនេះឡាយរហូតដល់យើងចាំតែចុច like ហ្មងអីហ្នឹងហើយចាំចុច like មើលឥឡូវនឹងចូលដល់កម្មវិធីបូនសធាគឺថ្ងៃនេះមានមហោបចាខាងអីដូចផ្លៃហ្មងមហោបហ្នឹងនេះចាមហោបនេះនិយាយរួមគឺអត់ដែលឃើញតែម្ដងគេថាមន់បំពងបាយក្តាំងបាយក្តាំងយកស្មាននំប៉័ងមើលរូបទៅស្មាននំប៉័ងបាយក្តាំងគឺបាយក្តាំងចានិយាយរួមគឺយើងមិនបាច់ធ្វើបាយក្តាំងដោយដូចថាដាំយកបាយឯងគឺផ្សេងហ្មងគឺមានរូបភាពឆ្អិនទេឆ្អិនបងអត់ទេបាយហ្នឹងគឺយកមិនតាន់ចាំចូលវគ្គចាំបងដាក់រូបភាពទៅពេលក្រោយឥឡូវអានមានអីអានគឺមិនបាច់អានគឺខ្ញុំចាំតែម្ដងចាអញ្ចឹងមហូប special គេចាំនិយាយរួមគឺយើងទិញមន់តែមន់មកតងមូលហើយក៏យើងឥឡូវយើងដាក់រូបភាពអត្ថបទតាមរូបភាពហ្នឹងស្អាតហើយគឺយើងក្នុងរូបភាពនេះមានស្លឹកអីគេហ្នឹងអ្ហ៎អានេះគឺតែស្លឹកមានស្លឹកក្រូចដូចស្លឹកកន្ទ្រប់មកកន្ទ្រប់ចាស្លឹកកន្ទ្រប់អូមែនដាក់ឲ្យឈ្ងុយចាដាក់ឲ្យឈ្ងុយពេលដែលយើងបំពងទៅវាចេញឲ្យជាតិខ្លាញ់អាចជាតិនឹងឡើងទៅដើម្បីកាត់ជាតិឆ្អាបក្នុងចាឥឡូវគ្រឿងហ្នឹង ingredient ហ្នឹងមានអីខ្លះចាគឺក្នុងហ្នឹងគឺយើងមានអំបិលមានលក្ខដូចយើងប្លាស្ទិកអញ្ចឹងពណ៌ចាប៊ីចេងស្ករអីចឹងទៅណាហើយក៏យើងយកមន់លាងស្អាតហ្នឹងយើងយកមកប្លាក់ចូលនឹងសាច់មន់ហ្នឹងហើយប្លាក់ចូលអាស្លឹកកន្ទ្រប់ហ្នឹងហើយយើងក៏ញាត់ចូលនៅក្នុងពោះមន់ហើយយើងយកកាត់ដៃកាត់ជើងវាកាត់ស្លាបមែននេះស្លាបទុកក្នុងបានចាក្នុងវាដូចក្នុងដូចទៅធ្វើគីដែរណាចាហើយតែបាយយើងត្រូវតែដាំឲ្យឆ្អិនសិនយើងដាំបាយឆ្អិនតែបាយតាមរូបភាពចាអញ្ចឹងពេលដែលយើងឥឡូវគេញុកចូលហើយគឺយើងដាក់ខ្លាញ់ឲ្យច្រើនទៅក្នុងខ្ទះប្រហែលដូចក្នុងម្លិចមួនហ្មងចាប្រើខ្ទះធំពងបំពងលុះត្រាតែមួនហ្នឹងរៀងក្រហមរៀងមើលទៅឆ្អិនក៏យើងស្រង់មកចាស្រង់មកហើយគឺយើងដាំបាយមិនត្រង់គឺយើងដួសមករាយវាឲ្យតែប៉ែតហើយក៏យើងដូចថាបាយនេះចាបាយបាយយើងព្រោះឯងហើយគេធ្វើជាបាយក្តាំងក៏យើងយកបាយនឹងមកយើងដាក់រុំជាមួយនឹងមន់ហ្នឹងយើងប្រើថង់ផ្លាស្ទិកហ្នឹងរុំធ្វើឲ្យណែនក៏យើងដាក់ទៅអាខ្លាញ់ដែលយើងចៀនមន់ហើយហ្នឹងយើងយកទៅចៀនម្ដងទៀតយើងបំពងកុំដាក់ខ្លាំងពេកគឺមកល្មមខ្លាញ់អញ្ចឹងទៅយើងត្រឡប់ចុះត្រឡប់ឡើងត្រឡប់ចុះត្រឡប់ឡើងទៅគឺធ្វើឲ្យបាយហ្នឹងឲ្យវាក្រហមអញ្ចឹងឃើញទេដល់ពេលក្រហមអញ្ចឹងទៅទុកឲ្យវាក្រហមមានតែតាមអ្នកគេចំនួនអ្នកខ្លះគេជួយចិត្តរៀងឲ្យក្រហមអ្នកខ្លះគេជួយចិត្តរបៀបមិនឲ្យក្រហមពេកព្រោះឲ្យវារឹងចាតែអញ្ចឹងទៅពេលជៀនឆ្អិនហើយក៏យកចេញមកឃើញទេ
លំមមនឹងញ៉ាំយកកត្រៃមកគឺកាត់តែម្ដងកាត់ចេញជាដុំជាដុំយើងរៀបហើយក៏មាត់នៅខាងក្នុងហ្នឹងយើងកាត់ចេញជាដុំជាដុំដែរដូចប្រៀបដូចជាមាត់អូនិយាយមិនឆ្អិនមកគេបំពងមាត់មុនគេបំពងមុនហើយសិនចាហើយបានយកទៅបំពងមកសាទៀតបំពងសាទៀតម្ដងទៀតអានេះគេថាចេះឆ្អិនតងមាត់ឆ្អិនតងមានបាយក្តាំងគេហៅមាត់បាយក្តាំងចាំមើលថ្ងៃណាមួយខ្ញុំនឹងធ្វើញ៉ាំដល់នៅសុខខ្មែរគេមានហ៎នេះកាត់បាយក្តាំងទៅនៅវិញចឹងនេះដកស្រង់វៀតណាមអូនដកស្រង់មកពីស្រុកយួនចាវីយ៉ាមហូបយួនគឺក្នុងមន់ក្នុងមថាហ្នឹងឃើញយើងមានច្រើនណាមិនមែនតែបាយក្តាំងទេគឺយកមន់ហ្នឹងមានជើងមន់មានស្លាបមន់ហើយនឹងស្អីគេគេដាក់មកមកគេហ្នឹងច្រើនមែនទេតែជាពិសេសឆ្ងាញ់នឹងបាយក្តាំងបំពងចាឈ្មោះស្អីគេនេះប្រហែលមាននៅក្នុងរេស្តូរ៉ង់ពេលយើងទៅស្រុកយួនលេងអីយើងអាចកម្មង់មហូបនឹងបានជើងកម្មង់ថាបាយក្តាំងបំពងនិយាយភាសាគេគិញគុំនេះតាមយើងភាសាយួនគេថាមិនចេះកាគេភាសាបាត់ដឺកាមិតអីគេពេលយើងយករូបទៅបង្ហាញគេចង់ញ៉ាំមកនេះយើងត្រូវតែមានរូបទៅបង្ហាញចាប់បងគ្រូអីគេដាក់ធម្មតាប្រគេដាក់នេះមកអញ្ចឹងជើងមន់ចងចាប់ចងគ្នាស្ងោអូឆ្ងាញ់ហ្នឹងមានគុលគេនិយាយមិញតែកាត់ជើងកាត់ដៃនេះគេយកជើងមកស្ងោដាក់ផ្សេងចេះផ្សេងទៀតចឹងតែបើយើងយកទៅបំពងក៏ឆ្ងាញ់ដែរហើយមើលបាយក្តាំងជាចិត្តចំណិតចំណិតអូឆ្ងាញ់ហើយយកទៅចលក់អីចឹងហើយចលក់ជាមួយទឹកត្រីជូរអែមចាំទឹកមាត់ឆ្ងាញ់ដល់ហ្នឹងនេះនិយាយទៅស្អីមន់ទៅដូចមន់បំពងគឺស្រួយឆ្ងាញ់ហ្មងហើយសាច់ជាពិសេសមន់ស្រុកយើងអត់ស្វិតពេកអត់ភុយពេកដែលពេលដែលយើងធ្វើចឹងទៅសាច់ផ្អែមហើយឡើងស្វិតនិយាយដូចបានធ្លាប់ញ៉ាំពីកាលចឹងធ្លាប់បងធ្លាប់គេធ្លាប់ញ៉ាំហើយចាធ្លាប់ញ៉ាំពេលហែកមកអ៊ូយជ្រក់ទឹកត្រីជូរអែមឆ្ងាញ់តែម្ដងមិនស្រូវឆ្ងាញ់អាអ៊ូយហ្នឹងទៅទៅលេបទឹកមាត់តាមអាអ៊ូយហ្នឹងឃើញហ៎មែនណាចាទឹកត្រីផ្អែមយ៉ាងធម្មតាណាទឹកត្រីច្បាច់ត្រូវទឹកត្រីស្អីគេទឹកត្រីផ្អែមហ្នឹងតែបាញ់ឆែវដាក់ទៅកន្លែងនេះដូចមានចលក់ចលក់ចលក់សរៃដីឬក៏បាយក្តាំងបាត់បាយក្តាំងអត់យល់នឹងបាយក្តាំងបងអូមានវីដេអូដែរប៉ុន្តែមើលចង់មើលវីដេអូតិចចាដាក់វីដេអូតិចទៅដើម្បីឃើញបាយក្តាំងគេរៀបជាដុំអញ្ចឹងទៅពេលអ្នកណាគេញ៉ាំងាត់ញ៉ាំបាយក្តាំងអញ្ចឹងទៅអូឆ្ងាញ់អញ្ចឹងឡើយចង់មើលវីដេអូតើស្វិចទៅតិចខ្ញុំដាក់វីដេអូបន្តិចទស្សនាតាមវីដេអូលោកលោកតាលោកយាយក៏ចង់ធ្វើដែរស្រួលមកមហូបនេះយើងយកមកធ្វើជាធើគីក៏បានណាយាធើគីធំពេកអត់មានអីបំពងអត់ទេយើងយកមាន់អញ្ចឹងកុំយកធើគីអូហើយបាត់ហ្នឹងចាស៊ីអូខ្លាញ់ណាគេនិយាយជើងមកពងទៀតអូ my god ហើយបាត់អូយចង់ញ៉ាំណាចង់ធ្វើទៅស្រួលបបហូបនេះអត់ទេចង់ហ៊ុនធាធ្វើយើងញ៉ាំ3នាក់នឹងហើយចាំខ្ញុំធ្វើយើងមកឲ្យសាកគឺជាលក់កកោទៅបាយក្តាំងគេនិយាយរួមមកចំណិតញ៉ាំមកគឺឆ្អែតហ្មងតែខាងក្នុងហ្នឹងយើងពងខ្ទឹមស្លឹកដាក់ទៀតណាកាន់តែឈ្ងុយថែមទៀតអូយញ៉ាំបញ្ញាយើងកាញ់លេបទឹកមាត់បាត់ហ្នឹងហើយណាអត់ទេប៉ុន្តែនិយាយរួមគឺមន់ស្រួលហ៎អូដឹងហេតុអីស្រួលបំផុតទេបងបងទៅ market basket អាមន់គេអាំងហើយហ៎ស្រាប់តែយើងយកប្រឡាក់មកអំបាច់ប្រឡាក់តិចគេប្រឡាក់ហើយហ្នឹងយើងយកហុំបាយមកបងយើងគ្រាន់តែរុំបាយយកបាយតែគេអត់មានដាក់គ្រឿងញុកដូចយើងមន់ស្វិតនៅអានោះធ្វើមន់ស្វិតឆ្ងាញ់ជាងចាមន់ស្វិតឆ្ងាញ់ជាងតែកុំយកស្វិតទុយទូគេស្វិតទុយទូដឹងអាយ៉ាប់ហ្មងឲ្យយើងគឺវាស្វិតខ្លាំងណាបងវាស្វិតពេកចាអាទូនេះស្វិតពេកឲ្យយើងយកអាលមុំប៊ីបមានក្បាលមានជើងអានោះអត់សូវស្វិតអត់សូវភួយពេកឯងចាឆ្ងាញ់ហ្មងចាឥឡូវហ្នឹងក៏កម្មវិធីក៏អស់ហើយឥឡូវដល់កម្មវិធីកម្មវិធីបងម្ដងអូតាមកម្មវិធីខ្ញុំបានប្រាប់ឲ្យបងស្រីពៅក៏ខំមកថ្ងៃហ្នឹងថ្ងៃនេះនិយាយអីគេថានិយាយសុខភាពពីត្រីត្រីទីឡាប់ឆាក៏ដឹងសួរយូរថាមិនសួរចាំសួរទៅហ្នឹងសួរហ្នឹងតាត្រីងងមើលត្រីឆ្ងាញ់ហ៎ចង់ដឹងត្រីហ្នឹងយ៉ាងម៉េចត្រីទីឡាប់ឆាហ្នឹងមួយឯងលទ្ធផលល្អមួយឯងលទ្ធផលមិនល្អអត់ល្អឯងពួកខ្មែរយើងជួចចិត្តញ៉ាំហ៎ថ្ងៃហ្នឹងថាពេញនិយមហ៎ហើយតែម្ដងតកេះដាក់ផ្ទះហើយយើងទៅផ្សារភ្នាក់ចាំក៏ឃើញត្រីហ្នឹងដែរហើយត្រីហ្នឹងឥឡូវខ្ញុំឃើញនៅក្នុងនេះប៉ុន្តែខ្ញុំឃើញហ្នឹងខ្ញុំបស្រាវជ្រាវបន្ថែមត្រីទីឡាប់ឆាអញ្ចឹងហ្នឹងគេហៅនេះហ្នឹងខ្មែរគេហៅត្រីខ្មៅត្រីខ្មៅ
ឬក៏ត្រីត្រីផ្លានីនត្រីឯមួយទៀតហ៎ចាគេផ្លានីនត្រីហ្នឹងមានលក្ខណៈខ្ញុំឃើញខ្ញុំស្រាវជ្រាវបន្ថែមព្រោះនៅឃើញនៅក្នុង Facebook ហ្នឹងគេនិយាយមិនអស់ហើយអញ្ចឹងខ្ញុំស្រាវជ្រាវបន្ថែមទៀតថាត្រីហ្នឹងមានប្រវត្តិមកពីណាមកមានអត្ថប្រយោជន៍មិនអញ្ចឹងណាហើយត្រីហ្នឹងមានថាវិជ្ជមាននិងអវិជ្ជមានចាទុកឲ្យគិតគេហៅ advantage and disadvantage of tilapia ត្រីហ្នឹងចាហើយយើងអត្ថបទនេះយើងដកស្រង់ចេញមកពីការសួរសំណួរអំពីសុខភាពនៃការទទួលទានត្រីចិញ្ចឹមទីលាប់ឆានឹងតើមានប្រយោជន៍មិនល្អមិនល្អដល់សុខភាពយើងហើយអញ្ចឹងយើងនឹងនិយាយពីអត្ថប្រយោជន៍និងវិជ្ជមាននិងអវិជ្ជមានរបស់ត្រីនឹងចាហើយយើងដឹងហើយថាការបរិភោគត្រីភាគច្រើនគឺជារឿងល្អសម្រាប់សុខភាពយើងតែមិនមែនត្រីទាំងអស់នោះញ៉ាំទៅឲ្យមានសុខភាពល្អនោះទេចាអ្នកម្នាក់គេថាឲ្យតែញ៉ាំត្រីគឺសុខភាពល្អហើយប៉ុន្តែត្រីហ្នឹងវាមានត្រីខ្លះនាំសុខភាពឲ្យយើងល្អខ្លះក៏បំផ្លាញសុខភាពយើងដែរអញ្ចឹងយើងចេះឲ្យញ៉ាំទៅពីរទៅពីរហើយខ្ញុំក៏ចូលចិត្តត្រីដែរចាអញ្ចឹងត្រីហ្នឹងជាចំណីខ្ញុំទី1ដែលខ្ញុំចូលចិត្តខ្ញុំចូលចិត្តណាស់ហ្នឹងហើយព្រោះយើងគិតថាត្រីហ្នឹងអត់មានជាតិ cholesterol ច្រើនហើយយើងញ៉ាំទៅសុខភាពល្អមិនធ្វើឲ្យយើងមានរោគាឬក៏ឡើងគីឡូឡើងអីទេចាអញ្ចឹងយើងចង់ដកស្រង់ពីត្រីទីលាប់ឆាហ្នឹងមកគេហៅត្រីខ្មៅដែរមកយើងហៅត្រីខ្មៅហ្នឹងយកមកតើមានអត្ថប្រយោជន៍មិនឬគ្រូថ្នាក់អ្វីដល់សុខភាពយើងចាចាដុកទ័រភិកចាងគាត់ recommend ឲ្យបរិភោគត្រីមួយបានមួយដងទៅពីរដងក្នុងមួយសប្តាហ៍អញ្ចឹងយើងអាចរងថ្ងៃហ៎បងឯងបានរងថ្ងៃចាល្អហើយអញ្ចឹងចាក្នុងមួយដងទៅពីរដងព្រោះជនជាតិគេអត់ស្អាងញ៉ាំត្រីដូចយើងឯងយើងបាក់អាស៊ីយើងញ៉ាំត្រីច្រើនអញ្ចឹងគាត់ឲ្យញ៉ាំត្រីហ្នឹងបានមួយដងទៅពីរដងក្នុងមួយសប្តាហ៍ដើម្បីជួយដល់សុខភាពយើងនឹងអាចការពារនៅជំងឺផ្សេងៗឲ្យបានដោយសារត្រីខ្លះមានសារធាតុវីតាមីនច្រើនជាតិមីនរ៉ាល់ច្រើនជាតិប្រូតេអ៊ីននិងអូមេហ្គា3ហ្នឹងចាហើយអញ្ចឹងខ្ញុំមានរូបភាពត្រីទីលាប់ឆាអ្នកខ្លះភាគច្រើនស្គាល់ត្រីទីលាប់ឆាហ្នឹងក៏លោកបច្ចេកទេសអាចស្វិចទៅតិចមកហើយក្នុងនោះដែរត្រីដែលល្អសម្រាប់សុខភាពមានដែលមានអូមេហ្គា3ហ្នឹងច្រើនគឺត្រីនៅក្នុងសាម៉ុនក្នុងធូណានិង herring trout etc មានន័យថាមានផ្សេងផ្សេងទៀតណាប៉ុន្តែត្រីសំខាន់ជាងគេគឺសាម៉ុនហ្នឹងហើយនិងធូណា herring ឬ trout និង herring ត្រីដូចជាត្រីនឹងសមុទ្រប្រភេទត្រីសមុទ្រត្រីដែលខ្ញុំរាប់ទាំងហ្នឹងវាត្រីសមុទ្រត្រីទឹកប្រៃអញ្ចឹងត្រីហ្នឹងដែលមានជាតិ omega 3ហ្នឹងច្រើនតែជាត្រីប្រភេទទឹកប្រៃហ្នឹងដែលយើងលើកមកនិយាយហ្នឹងព្រោះបើយើងនៅស្រុកខ្មែរវិញយើងអត់ដឹងថាត្រីមួយណាព្រោះយើងមានត្រីស្រែត្រីត្រីបឹងត្រីទន្លេត្រីស្ទឹងត្រីអីច្រើនណាណានិយាយនោះគឺត្រីហ្នឹងហ្មងវានៅច្រើនគ្រប់កន្លែងហ្នឹងហើយវានៅទឹកសាបទឹកប្រៃហើយត្រីក្នុងត្រីហ្នឹងត្រីទីលាប់ឆាហ្នឹងគេមានពណ៌ទៀតរងឯងយើងឃើញតែពណ៌ក្រហមពណ៌ខ្មៅឯងចាំមកយើងហៅត្រីខ្មៅប៉ុន្តែត្រីនឹងមានច្រើនពណ៌មានពណ៌ blue មានពណ៌គេអាពួកនេះដូច highlight ចឹងឯងពណ៌គេមានច្រើនពណ៌ហើយណាអញ្ចឹងគេប្រកាត់នឹងគេប្រកាត់ច្រើននៅតាមប្រទេសផ្សេងៗហើយខ្ញុំបកទៅក្រោយតិចមកត្រីនឹងគឺភាគច្រើនគេមានរាប់ពាន់ឆ្នាំហើយប៉ុន្តែយើងតែមិនដឹងយើងតែចាប់ផ្ដើមញ៉ាំឯងព្រោះត្រីនឹងត្រីចិញ្ចឹមខ្មែរយើងសម្បូរត្រីច្រើនតែមិនដែរយកត្រីចិញ្ចឹមមកញ៉ាំឯងដោយសារឥឡូវយកចូលប្រទេសក្នុងប្រទេសខ្មែរច្រើនឬនៅស្រុកនេះនឹងដោយសារខ្វះត្រីព្រោះឥឡូវនឹងដឹងស្រាប់ហើយត្រីគេឆក់គេឆក់អីចឹងគេធ្វើអីអីច្រើននេះវាបាត់ពូជត្រីអស់ហ្នឹងណាអញ្ចឹងពីដើមមកខ្មែរយើងអត់ដែរស្គាល់ត្រីទីលាប់ឆានេះទេត្រីនេះជាត្រីចិញ្ចឹមព្រោះញ៉ាំខ្មែរយើងញ៉ាំតែត្រីធម្មជាតិអញ្ចឹងមិនត្រីនេះមានយូរឆ្នាំហើយគឺមកពីប្រទេសអាហ្វ្រិកានិងប្រទេសខាងមីដអេសខាងអេជីបហ្នឹងមានរាប់ពាន់ឆ្នាំហើយអញ្ចឹងខ្ញុំចង់ស្រាវជ្រាវពីដើមកំណើតនៃត្រីនឹងបន្តិចអញ្ចឹងត្រីហ្នឹងក៏មកពីអាហ្វ្រិកាហើយនឹងមីដអេសដែលគេចិញ្ចឹមឲ្យត្រីក្រហមយើងចាប់ផ្ដើមមកគេរកឃើញនៅឆ្នាំ1960នៅប្រទេសតៃវ៉ាន់ចាប្រទេសតៃវ៉ាន់ហ្នឹងគាត់ស្រាវជ្រាវរកត្រីក្រហមនឹងឃើញឆ្នាំ1960អញ្ចឹងមកត្រីហ្នឹងគេចេះយកទៅប្រកាត់ទៅតាមប្រទេសមួយមួយអញ្ចឹងទៅដើម្បីគេធ្វើជារបរអាជីវកម្មគេចំពោះត្រីទីលាប់ឆាវិញគឺមានសារធាតុ omega 6គឺ omega 6ច្រើនជាងត្រីដតៃដែល omega 6 fatty acid នេះមាន higher cholesterol បានន័យថាត្រីទីលាប់ឆាហ្នឹងមាន omega 6ហ្នឹងច្រើនណាទី omega 6ហ្នឹងomega 6ហ្នឹងគឺបានន័យថាមាន cholesterol ហ្នឹងច្រើនណាអញ្ចឹងយើងញ៉ាំទៅប្រហែលជាយើងញ៉ាំ hamburger មួយហើយនឹងញ៉ាំ bacon អាសាជ្រូក3ជាន់ណាអញ្ចឹងបានតែពេលយើងញ៉ាំត្រីទីលាប់ឆាហ្នឹងគឺ
វាធ្វើឲ្យយើងមានមានកូឡេស្តេរ៉ុលច្រើនបើយើងញ៉ាំច្រើនណាអញ្ចឹងរឿងដែលអវិជ្ជមានហ្នឹងគឺត្រីហ្នឹងមានអូមេហ្គា6ហ្នឹងច្រើនជាងត្រីតតៃព្រោះមានជាកូឡេស្តេរ៉ុលច្រើនដូចយើងញ៉ាំហាំប៊ឺហ្គឺញ៉ាំញ៉ាំបេកិនញ៉ាំសាច់ជ្រូកបីជាន់អញ្ចឹងចាហើយត្រីទីឡាបឆានេះគឺជាត្រីចិញ្ចឹមគេហៅថា farm raise មានគុណវិបត្តិច្រើនចំពោះសុខភាពចាពេលច្រើនពេលយើងទទួលទានទៅអាចឲ្យយើងមានជំងឺដូចជាជំងឺបេះដូងជំងឺអាស្មាគឺជំងឺហឺតជំងឺសន្លាក់ដៃសន្លាក់ជើងជំងឺភ្លេចភ្លាំងហើយគេថាជំងឺកកឈាមគេហៅ blood clot ហ្នឹងហើយនឹងជំងឺមហារីកហើយនឹងជំងឺរលាកផ្សេងផ្សេងទៀតអញ្ចឹងអវិជ្ជមានរបស់ត្រីហ្នឹងដោយសារមានជាតិ cholesterol ច្រើនអញ្ចឹងយើងញ៉ាំទៅអាចមានជំងឺដែលខ្ញុំប្រាប់ទាំងប្រមាណហ្នឹងគឺហ្នឹងអវិជ្ជមានហើយចាអវិជ្ជមានចំពោះត្រីអញ្ចឹងយើងគួរតែកាត់បន្ថយទីលាបឆាទីលាបឆាហ្នឹងខ្លះទៅហើយតែខ្មៅហ្នឹងហើយណៅបងមកពីពោះវាខ្លាញ់ច្រើនពេកជាតិត្រីហ្នឹងត្រីហ្នឹងមានជាតិគេហៅ omega 6ហ្នឹងច្រើនគឺ cholesterol ច្រើនអញ្ចឹងយើងមិនថាហាមមិនអោយញ៉ាំទេប៉ុន្តែយើងកុំញ៉ាំច្រើនពេកចាដល់អញ្ចឹងយើងអាចមានជំងឺតែប្រមាណដែលខ្ញុំបានប្រាប់បានមិញហ្នឹងណាជំងឺមានអាចជំងឺព្រិចភ្លាំងទៀតយើងញ៉ាំច្រើនពេកណាតែនេះជាការស្រាវជ្រាវពីអ្នកសិក្សានៅ Wake Forest University School of Medicine គេស្រាវជ្រាវឃើញថាត្រីហ្នឹងមានគេថាមិនល្អចំពោះសុខភាពយើងដោយសារមានជាតិកូឡេស្តេរ៉ុលច្រើនហើយយើងញ៉ាំទៅអាចកើតមានរោគដែររោគប្រមាណដែលខ្ញុំរាប់ហ្នឹងណាអញ្ចឹងយើងខ្ញុំមិនធានាថាខ្ញុំហ្នឹងដឹងឬហាមមិនអោយអស់លោកញ៉ាំទេប៉ុន្តែអានេះគឺការស្រាវជ្រាវយើងដែលយើងបន្តពីគេមកដែលគេរៀនសូត្រហ្នឹងគេស្រាវជ្រាវខាងវិទ្យាសាស្ត្រគេស្រាវជ្រាវឃើញថាត្រីហ្នឹងវាមានជាតិកូឡេស្តេរ៉ុលខ្លាំងអញ្ចឹងយើងញ៉ាំទៅប្រហែលយើងញ៉ាំហាមប៊ឺហ្គឺឈីសប៊ឺហ្គឺអីចឹងដែរណាចំពោះវិជ្ជមានវិញការល្អវិញគឺត្រីហ្នឹងមានគុណសម្បត្តិខាងជួយ control blood cholesterol វិញចាបើយើងហ្នឹងហើយអញ្ចឹងបើថាវាមានវិជ្ជមាននិងអវិជ្ជមានត្រីទីលាបចាដែលត្រីតែយើងថាត្រីចិញ្ចឹមហ្នឹងអាចជួយ control blood cholesterol level បានពេលដែលយើងបរិភោគចំនួនតិចតួចអញ្ចឹងកុំឲ្យញ៉ាំច្រើនពេកបើយើងញ៉ាំតិចជួយយើងវិញព្រោះត្រីទីលាបចាសម្បូរ omega 6 fatty acid ហើយមួយទៀតមានតម្លៃសមរម្យមិនថ្លៃដូចសមមិនទេអញ្ចឹងយើងវាធូរថ្លៃចាធូរថ្លៃហើយដោយសារគេចិញ្ចឹមច្រើនត្រីហ្នឹងគេចិញ្ចឹមច្រើននៅលើលោកពិភពលោកហ្នឹងមិនថាប្រទេសប្រហែលអាស៊ីហ្នឹងអាស៊ីតែក្រោយយើងទេត្រូវក្រោយគេទេអញ្ចឹងនៅលើពិភពលោកហ្នឹងចិញ្ចឹមខ្លាំងជាងគេគឺនៅខាង Middle East ហើយនិងខាងអាហ្វ្រិកាហ្នឹងចិញ្ចឹមត្រីហ្នឹងហើយមកចូលនាំចូលនៅអាមេរិកនេះច្រើននៅត្រីដោយសារមានតម្លៃធូរថ្លៃហើយទីលាបឆាមានសារធាតុ protein ច្រើនជាងសាល់ម៉ែនអញ្ចឹងវាមានប្រយោជន៍ល្អនេះខ្ញុំនិយាយមុនហ្នឹងប្រយោជន៍មិនល្អនេះប្រយោជន៍ល្អនឹងត្រាវត្រីត្រាវនឹងត្រីអីគេខ្ញុំមិនសូវដឹងដែរហើយអាចកាត់បន្ថយនៅគេហៅ saturated fat គឺថាជួយកាត់បន្ថយការបឺតយកខ្លាញ់ណាដូចថាយើងជ្រុលជ្រាបខ្លាញ់ច្រើនហ្នឹងគេហៅ saturated fat នឹងផ្ទុកនៅ calorie តែ 128% បើយើងទទួលទានម្ដងហ្នឹងវាមាន calorie តិចអញ្ចឹងវាកូឡេស្តេរ៉ុលខ្លាំងប៉ុន្តែកាឡូរីតិចវិញអញ្ចឹងឯងបើខុសគ្នាអញ្ចឹងយល់ខ្ញុំនិយាយដែរចាចាកូឡេស្តេរ៉ុលខ្លាំងកាឡូរីតិចអញ្ចឹងយើងញ៉ាំកុំញ៉ាំច្រើនវាល្អជួយយើងវិញប៉ុន្តែយើងញ៉ាំច្រើនយើងអាចនាំគ្រោះថ្នាក់ដល់សុខភាពយើងចាអញ្ចឹងបើថាខ្ញុំនិយាយថាមានវិជ្ជមាននិងអវិជ្ជមានអញ្ចឹងយើងគួរតែញ៉ាំដែរប៉ុន្តែកុំញ៉ាំច្រើនចាហើយការចិញ្ចឹមត្រីមាន3លក្ខណៈគេហៅចិញ្ចឹមមួយចិញ្ចឹមក្នុងផនចិញ្ចឹមក្នុង cage និង tank river or lake បានន័យថាទី1ចិញ្ចឹមនៅក្នុងអាងទឹកដែលគេនេះក្នុងបែរជាដូចជាត្រង់សណាញ់មួយបែរបានគេហៅបែរខ្មែរយើងគេចិញ្ចឹមអញ្ចឹងអាហ្នឹងនៅក្នុងនេះផននេះហ៎ចាអញ្ចឹងយ៉ានេះនៅក្នុង tank គេក្នុង tank គេចិញ្ចឹមដោយប្រើអុកស៊ីហ្សែនយើងបាញ់បញ្ចូលអុកស៊ីហ្សែនវាអត់មែនធម្មជាតិទេចាហើយនេះចាំគេហៅចាំក្នុងថែងដែរនេះឃើញគេធ្វើជារៀងគេធ្វើមានច្រើនខ្ញុំដកស្រង់តិចតិចមកឯងអញ្ចឹងត្រីហ្នឹងមានចាំនេះចាំនៅក្នុងជាផែជាបឹងស្រែបឹងឃើញគេវាយបែរបឹងចាំហ្មងធំណាអញ្ចឹងតែឃើញយើងឃើញទៅស្រុកខ្មែរគេចាំតាមទលេតាមបឹងតែមួយឃើញទូកតាយឯលក្ខណៈធំគឺនៅក្រៅប្រទេសចូលក្នុងអាមេរិកនេះឆ្នាំ2011នេះចូលឡើងប្រមាណ billion ton ណាត្រីតោនត្រីចេះយើងញ៉ាំទៅមានសេរីភាពមានសុខភាពល្អមានសេរីភាព
មានសុខភាពអត់ត្រីវាហាប់តែវាមានសុខភាពវាសរីរភាពខ្លាំងតែហ្នឹងហើយវាមានធម្មជាតិវាប្រើតែវាប្រើម៉ាស់សូច្រើនវាប្រើកម្លាំងហើយតែវាធ្វើឲ្យយើងយើងមានខ្លាំងដែរយើងញ៉ាំទៅក៏មានសុខភាពល្អដែរបើចិញ្ចឹមតាមថែងតាមខេកអីមិញហ្នឹងដូចអត់សូវមានប៉ុនខ្មែរយើងវាមានលក្ខណៈចិញ្ចឹមនៅឥឡូវគេវាយបែនៅទន្លេពេលទឹកឡើងមកវាអាចបហោអាជាតិអាក្រក់មានអញ្ចឹងមន្ត្រីត្រីហ្នឹងគេចិញ្ចឹមច្រើនណាវាស្រួលចិញ្ចឹមដោយសារវាអត់វាស្រួលចិញ្ចឹមវាអត់សូវរើសចំណីហើយវាឆាប់ធំអញ្ចឹងបានតែទីផ្សារធំនៅស្រុកអាមេរិកនេះឬក៏លើពិភពលោកគឺទីផ្សារត្រីទីលបឆាហ្នឹងធំមែនតើគ្រាន់តែវាញ៉ាំច្រើនទៅវាមិនល្អណាសុខភាពហើយប៉ុន្តែទីផ្សារវាធំហើយវាធូរថ្លៃសំខាន់ធូរថ្លៃអញ្ចឹងដោយការដោយសារមិនល្អដោយសារស្រួលគេចិញ្ចឹមក្នុងបាយក្នុងកន្លែងខាងឬខេជអីហ្នឹងមកវាបជាតិគ្នាខ្លាំងណាចាបជាតិគ្នាខ្លាំងទៅវាអត់មានតហើមចិញ្ចូលទេអញ្ចឹងឲ្យត្រីហ្នឹងវាមានលក្ខណៈអញ្ចឹងមិនត្រីហ្នឹងប្រហែលជាមានថោកឬថ្លៃតាមការចិញ្ចឹមហ្នឹងចិញ្ចឹមចានិយាយនោះមកត្រីវាងាប់ហើយអញ្ចឹងដាក់កោវាថោកចាបើសិនជាយើងទិញវារស់ថ្លៃវិញហើយឥឡូវហ្នឹងយើងនិយាយទៅពីសុខភាពពីរឿងត្រីហ្នឹងទេប៉ុន្តែកុំខ្លាចញ៉ាំអីយើងញ៉ាំទៅប៉ុន្តែកុំស្គាល់ច្រើនពេកប៉ុន្តែត្រីដែលមានអូមេហ្គា3ហើយអាចច្រើនគឺត្រី salmon នឹង salmon ថ្លៃ1 pound 6 7រៀលអត់ទេបង9ឡា9ដុល្លារគេឃើញនៅ market basket ឃើញ17ព្រោះត្រីហ្នឹងមានអត្ថប្រយោជន៍ច្រើនតែ8ឡាណាបងចាថ្លៃអញ្ចឹងមិនត្រី salmon ហ្នឹងមានអត្ថប្រយោជន៍ដល់សុខភាពច្រើនអញ្ចឹងបាននៅពួកជប៉ុនគេញ៉ាំឆៅចាគេញ៉ាំឆៅ sushi ហ្នឹងគេញ៉ាំឆៅទៅអត់ទេខ្ញុំបើញ៉ាំទៅស្រុកខ្មែរវិញត្រីខ្មៅហ្នឹងខ្ញុំអត់ញ៉ាំហ្មងខ្ញុំញ៉ាំតែត្រីស្រែទេគឺត្រីចិញ្ចឹមហ្នឹងដឹងអញ្ចឹងអត់ញ៉ាំហ្មងហើយក្រាញ់ហើយមានដឹងជាពិសេសពេលចិញ្ចឹមហ្នឹងវាមានជាតិទឹកហ្នឹងមានជាតិ pollution ច្រើនអញ្ចឹងអាចនោមត្រីហ្នឹងវាស្អីបច្ចេញស្អីស្អីអាក្រក់ផងវាមកគឺក្នុងទឹកហ្នឹងហ្មងមានតកៅត្រីហ្នឹងគេមើលឃើញមានត្រីមានចាឥឡូវហ្នឹងសូមសម្រាប់បន្តិចសិនដើម្បីចូលកម្មវិធីមួយទៀតគឺនាទីវប្បធម៌ប្រពៃណីចាសូមជម្រាបសួរម្ដងទៀតដូចដាច់រូបម្នាក់ឯងកាត់មកមុខតិចមកហ្នឹងហើយឥឡូវហ្នឹងយើងពេលវេលាយើងកាន់តែខោចហើយឥឡូវហ្នឹងយើងតាក់តងនឹងមិញនិយាយពីកឋិនយើងចង់ភ្ជាប់ពីកឋិនតិចថ្ងៃនេះបងមានការស្មូតពីកឋិនអញ្ចឹងហ្នឹងអញ្ចឹងយើងចង់ស្ដាប់អត្ថន័យមើលតើកឋិនហ្នឹងមានអត្ថន័យយ៉ាងម៉េចដែរហើយបងសូត្រទៅចាតែចាំយើងនិយាយបន្តទៀតចាចាជាដំបូងនេះខ្ញុំសូមនមស្ការថ្វាយបង្គំដល់លោកម្ចាស់គ្រប់ព្រះអង្គដែលកំពុងតាមដានទស្សនានៅតាមកញ្ចក់ទូរទស្សន៍ឬក៏ live show ផ្ទាល់របស់ Facebook នេះខ្ញុំហើយក៏សូមជម្រាបសួរដល់ពុកដល់សាស្ត្រពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាបន្តផ្ទាល់តាមរយៈទូរទស្សន៍របស់ប្អូនស្រីចា៎នាងខ្ញុំនឹងរតនីនៅបတ်អំពីស្ដីអំពីកថានទានចា៎សូមអនុមោទនីដល់ថ្ងៃមួយរញអាសត់មានប្រងស្រីក្មេងចាំងខំនីមនីប្រឹងសាងកុសលយកផលឡាដោយក្តីជ្រះថ្លាក្នុងត្រៃរតន៍ពុទ្ធិនុងញាណចាត់ឲ្យមានបុណ្យកាំងឋានទានហែចូលវត្ត29ថ្ងៃកាលកំណត់បរិស័ទក្រុមវនធ្វើឲ្យបានបុណ្យនេះមានការប្រកបកិច្ចមិនអាចបំភ្លេចឬខំខានចាត់ចែងស្បង់ស្បៃវន្ធងទីនដើមបីប្រកានព្រះសង្ឃថ្លៃចំណែងពីខំអ្នកតទួល
សិលសត្វនីមលល្អប្រប្រៃចាំព្រាំងវាសាក្រុមខែ3នុងតាមវិន័យឲ្យក្រាក្រមសូមអនុមោទនីសាធុមិញបងគាត់ស្មូតនេះពីកំពីកឋានកឋានមកទៀនមានអត្រីមិនប៉ុន្តែយើងទៅវេលាយ៉ាងខ្លីហើយក៏អត់បានថ្ងៃនេះក៏អត់បានបន្តឈ្មោះប៉ុនដែរតែចាំទឹកក្រោយព្រោះយើងមានកម្មវិធីច្រើនប៉ុន្តែឥឡូវហ្នឹងខ្ញុំសូមដោះស្រាយរឿងមួយព្រោះចិត្តដល់ម៉ោងហើយកសែតខ្មែរ post ហ្នឹងបានផុសចេញបានចេញមកដល់ប្រហែលថ្ងៃខ្ញុំតែមិនឃើញទេហើយបើលោកតាលោកយាយបងប្អូនបានមើលកសែតហ្នឹងហើយអានពីរឿងក្រុងខ្មែរធ្វើបាយ័នព្រំបាយ័នហ្នឹងក៏សូមកុំយល់ច្រឡំព្រោះកន្លែងនេះប្រហែលជាគាត់ទៅសេខុសខ្ញុំមិនដឹងថាគាត់ទៅសេខុសដោយចេតនាឬអចេតនាទេណាប៉ុន្តែខ្ញុំបានប្រាប់គាត់ពេលគាត់មកសភាខ្ញុំហ្នឹងខ្ញុំថា4វត្តដែលមកចូលរួមតុងជាតិហ្នឹងក៏លោកមកវត្តមកវត្តចូលហ្នឹងគឺខ្ញុំសុំលោក1100មួយដើមព្រោះតុងជាតិហ្នឹងមិនហើយគាត់ចុះនៅក្នុងនេះគាត់ដាក់10000មួយដើម12000ដុល្លារចាអញ្ចឹងខ្ញុំសុំកែកន្លែងហ្នឹងតិចបើមិនលោកតាលោកយាយបានមើលកសែតខ្មែរផុសហ្នឹងចេញថ្ងៃខែ10ពី7រហូតដល់ខែថ្ងៃខែ10ទី20ហ្នឹងគឺគាត់និយាយពីរឿងព្រំហ្នឹងបន្តភាគទី2ហ្នឹងគាត់បាននិយាយថាដងតុងជាតិដែលលោកជួយមកក្រុងខ្មែរហ្នឹងមើលដើមគឺ12000ដុល្លារអញ្ចឹងសរុបទៅវា48000ដុល្លារចាមិនមែនសរសេរលេខទេណាចាគាត់សរសេរជាអសម10000ជាម៉ូបោះស្មានលើសេរ៉ូដល់អញ្ចឹងហើយដល់មើលទៅមែនទេចាវាលើច្រើនពេកអញ្ចឹងសុំកែកន្លែងហ្នឹងពួកក្រុងខ្មែរអត់មានយកលុយដល់11000មកដើមហ្នឹងទេតែប៉ិតតម្លៃហ្នឹងតុងជាតិហ្នឹងខ្ញុំសុំគាត់1100ហ្នឹងដោយថាតុងជាតិហ្នឹងក៏អត់ដល់ប៉ុណ្្នឹងដែរព្រោះយើងត្រូវយកមកទិញសុំ1100ហ្នឹងដើម្បីយកមកទិញមានគ្រឿងដូចថាធ្វើជាផ្លែកដាក់ឲ្យគាត់ហ្នឹងបើនេះធ្វើជាឈ្មោះដាក់តាមវត្តមួយមួយហ្នឹងខ្ញុំទៅសួរគេឡើង200ដុល្លារជាងខ្ញុំអត់តន់ធ្វើព្រោះថ្លៃពេកហើយទិញតុងជាតិហ្នឹងអស់160 60ដុល្លារទៀតហើយនឹងធ្វើកាពិកាប៉ុកដែលយើងដាក់នឹងតុងជាតិហ្នឹងខ្ញុំសុំគាត់1100អញ្ចឹងវាអត់មានបានលុយសល់ទេយើងចូលដើមទៀតឥឡូវហ្នឹងប៉ុន្តែក្នុងកសែតនេះគាត់ទៅសេថា12000ដុល្លារមកដើមអញ្ចឹងសុំកែកន្លែងហ្នឹងបើសិនលោកតាលោកគេបងប្អូនបានលើបានដឹងហើយកុំឆ្ងល់ថាអីតុងជាតិអីឡើង11000ហ្នឹងមិនធ្វើពីមីសហើយណា12000ហ្នឹងថ្លៃពេកហើយអញ្ចឹងសុំកែកន្លែងហ្នឹងបន្តិចគាត់ទៅសេកន្លែងហ្នឹងខុសហើយមួយទៀតគាត់ថាតុងជាតិទាំង4ហ្នឹងមានតុងជាតិសាសនានៅនឹងពិតមិនមែនសាសនាទេព្រោះកន្លែងហ្នឹងមិនកន្លែងសាសនាទេកន្លែងប្របីនេះវប្បធម៌ខ្មែរយើងតែមានតុងជាតិខ្មែរមានតុងជាតិក្រុងខ្មែរតំណាងហ្នឹងគឺជាតំណាងក្រុងខ្មែរយើងហ្នឹងចាអញ្ចឹងបានន័យថាសុំកែពីនឹងចំណុចហ្នឹងបើសិនខុសឆ្គងអីសុំអភ័យទោសហើយជួយកែគ្នាផងចាអញ្ចឹងដោយសារពេលវេលាយើងដល់ហើយសូមជម្រាបលានិងជម្រាបថ្ងៃសុខស្ដីចាអរុណោតីដូចវៃស្នែងប្រពំដងឡើងក្នុងវងធម្មជាតិកុលាបនួនស្រីព្រមព្រៀនបងលួចចង់ឃ្លានចង់ក្រេបរសជាតិស្រស់ក្លិនចំបៃចំបៃរីកស្រងក៏ព្រងសន្សំវត្តក្រៀមក្រំមិនបដូរខ្លាំងណា
ទឹកមួនស្នេហ៍ថ្នមថែរលថ្ងៃឲ្យផ្កាចំបីស្រងគ្រប់